ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណាយដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានផ្លែកមួយចាសដែលមានចំណងជើងថាញាក់សាច់ស្រាវភ្លុកទឹកភ្លុកដីនាំគ្នាទៅកាត់សក់នៅហាងរបស់នារីម្នាក់តើមានអ្វីពិសេសទៅចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនមកណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាចង់ដឹងថានៅហាងរបស់គាត់មានអ្វីពិសេសនោះចាសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាប្រទេសថៃអ្នកលេងបណ្ដាញសង្គមអនឡាញជាច្រើនអ្នកបានរំជើបរំជួលយ៉ាងខ្លាំងដោយសារតែស្រីស្អាតជាងកាត់សក់ម្នាក់ដែលមានសម្រស់ស្រស់ផូរផង់ទាំងរូបរាងមុខមាត់ក៏ស្រស់ស្អាតដូចជាតួកុននិងមានភាពសិចស៊ីគួរឲ្យចាប់អារម្មណ៍ថែមទាំងការកាត់សក់យ៉ាងស្ទាត់ជំនាញទៀតផងតាមប្រភពបានប្រាប់ថាហាងកាត់សក់របស់នាងមានឈ្មោះថា Barber and Salon ចាដែលមានទីតាំងនៅខេត្តរយងចាអាចនិយាយបានថាគ្រាន់តែបើកភ្លាមគឺហាងរបស់នាងល្បីផ្លែតែម្ដងព្រោះតាំងពីបើកហាងមកម្ចាស់ហាងក៏ស្ទើរតែគ្មានពេលសម្រាកសោះគេឃើញមានអតិថិជនមកគាំទ្រភ្លុកទឹកភ្លុកដីទាំងចាស់ទាំងក្មេងចាពិសេសគឺពួកកំឡោះកំឡោះតែម្ដងមិនដឹងជាជ្រើមមកពីណាខ្លះទេចាឈរបន្តកន្ទុយគ្នាជាជួរជាជួរនៅមុខហាងមានទាំងអ្នកដែលត្រូវមកកាត់សក់ពិតប្រាកដនិងអ្នកដែលមកឈរចាំលួចមើលសម្រស់ជាងកាត់សក់ថ្មីដ៏ស្រស់ស្អាតម្នាក់នេះចារហូតដល់ម្ចាស់ខ្លួនចេញមកធ្វើការសំណូមពរនៅលើគណនី Facebook របស់នាងចាដែលមានឈ្មោះថានិឆានុនចានិឆាមុនជីរផាត់ឆានុនផងដែរចាជាងកាត់សក់ចាជាងកាត់សក់ថ្មីរូបស្អាតបានផុសដូច្នេះថាសូមចូលរួមសហការផងសម្រាប់ប្រុសប្រុសដែលមិនបានមកកាត់សក់ពិតប្រាកដក៏ដូចជាសុំការចូលរួមសហការពីបណ្ដាអ្នកដែលអង្គុយមើលទាំងអស់ផងដែរព្រោះកន្លែងក្នុងចានៅក្នុងហាងរបស់ខ្ញុំមានតែចាកៅអីអង្គុយតូចតូចសម្រាប់ទទួលចាតែអ្នកចាសម្រាប់ទទួលតែអ្នកដែលមកកាត់សក់ប៉ុណ្ណោះគ្មានកៅអីសល់សម្រាប់អ្នកអង្គុយមើលទេចាអ្នកបងប្អូនរូបភាពបកគាត់ចាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរចា